សោមថ្ងៃនេះខ្ញុំមានដំណឹងល្អទៀតហើយតាក់ទងទៅនឹងការសម្ដែងរបស់ខ្ញុំនៅ Melody Club ខេត្តព្រះសីហនុយើងថ្ងៃទី7យើងនេះសូមអញ្ជើញចូលរួមទស្សនាសប្បាយរួមទាំងអស់គ្នានៅក្នុង Melody Club ជាមួយនៅពុកឃ្លាំងមាន2 show យ៉ាងពិសេសហើយអីដែលលុយមួយទៀតនៅពេលដែលយើងចាក់ម្ដងមាន background រត់អីតាមមកក៏ភ្លេងហើយកុំភ្លេចណានារីកំមុំស្អាតស្អាតចូលមកលេងស្រីស្រីអស់មកបានសប្បាយចឹងណាមិញអ្នកកំពុងសុំសប្បាយអស់ដៃហើយកុំគេងឲ្យសោះជុំហ្នឹងណាយំនេះមិនចង់ឲ្យអូនគេង